ពុទ្ធបរិស័ទមួយចំនួនគាត់ឆ្ងល់ថាម៉េចបានដាក់ឈ្មោះវត្តប៉ាក់ណាមតើមានដំណើររឿងយ៉ាងម៉េចដែរបង បើពាក់ព័ន្ធជាមួយនឹងពាក្យថាប៉ាក់ណាមគឺយោងទៅតាមឈ្មោះបើឈ្មោះរបស់ភូមិ អូ ភូមិប៉ាក់ណាមនៅក្នុងភាសាវចនានុក្រមរបស់សម្ដេចព្រះមហាសង្ឃរាជជួនណាតលោកបានបញ្ជាក់ថាចុងបំផុតនៃទន្លេតម្រូវការចាំបាច់នេះគឺដែលចាំបាច់បំផុតហ្នឹងគឺការចំណាយប្រចាំខែ កណា អញ្ចឹងគឺបើយើងវាយមធ្យមទៅចូលក្បែរ3លានណានេះគឺយើងនិយាយតែការចំណាយទៅលើវិស័យពុទ្ធកៈជិត10ឆ្នាំនេះអត់មានសាលាទេអត់មានសាលាសម្រាប់វត្តសាលាពុទ្ធកៈហ្នឹង កណា សម្រាប់វត្តតែម្ដងគឺអត់មានក ណាថ្វាយបង្គំព្រះអង្គ បើបើ កណាសូមពនាមព្រះអង្គក៏ដូចជាទីតាំងវត្តនេះផង បើចម្រើនបើខ្ញុំណាអាត្មាភាពពនាមភិក្ខុញើងលេង កណា ដែលជាបច្ចុប្បន្ននឹងឯងគឺជាព្រះគ្រូចារិកាវត្តខេមរៈរាជការាមហៅប៉ាក់ណាម ណា ស្ថិតនៅក្នុងភូមិប៉ាក់ណាមសង្កាត់ព្រៃជ្រៃក្រុងសំពៅពូនខេត្តកណ្ដាល កណាព្រះអង្គអញ្ចឹងទីតាំងនេះគឺស្ថិតនៅព្រំប្រទល់កម្ពុជាវៀតណាម បើ កណាចង់ដឹងថាតើនៅបច្ចុប្បន្ននេះមានសាមណសិស្សកំពុងសិក្សាប្រមាណអង្គដែរបង បច្ចុប្បន្ននេះក្នុងវស្សាគ្រិស្តសករាជ2569នេះគឺព្រះសង្ឃដែលគង់ចាំព្រះវស្សាគឺសរុបមានចំនួន33អង្គ 33អង្គ ក៏33អង្គ ណាព្រះអង្គជាតម្រូវការចាំបាច់នៅក្នុងវត្តតែម្ដងតើព្រះអង្គមានតម្រូវការអ្វីដែរ ពាក់ព័ន្ធជាមួយនឹងតម្រូវការចាំបាច់នេះគឺដែលចាំបាច់បំផុតហ្នឹងគឺការចំណាយប្រចាំខែ កណា អញ្ចឹងការចំណាយប្រចាំខែនេះអាត្មាលើកទិសដៅមួយគឺពាក់ព័ន្ធជាមួយនឹងពង្រឹងផ្នែកវិស័យពុទ្ធកសិក្សា អូ ដើម្បីអឺផ្ទេរចំណេះដឹងប្រគេនដល់លោកបង កណា តែដោយសារព្រះសង្ឃទាំងអស់ហ្នឹងគឺលោកមកបួសបួសនៅវត្តប៉ាក់ណាមហ្នឹងតែម្ដងបង កណា មិនមែនលោកបួសនៅវត្តផ្សេងហើយមកគង់នៅហ្នឹងទេ អូ អញ្ចឹងគឺក្រោមការបង្ហាត់បង្រៀនតាំងពីលោកនៅប្រសក់រហូតបានក្លាយទៅជាបព្វជិតហ្នឹងគឺដោយការយកចិត្តទុកដាក់ពីអាត្មាព្រមទាំងគណៈគ្រប់គ្រងនៅក្នុងវត្ត កណា អញ្ចឹងគឺពេលដែលបួសហើយគឺយើងមិនអាចនឹងឲ្យលោកហ្នឹងបួសហើយតទេអញ្ចឹងទេត្រូវពង្រឹងតាមវិស័យពុទ្ធកៈហ្នឹងពង្រឹងពីគុណភាពពាក់ព័ន្ធជាមួយនឹងចំណេះដឹងអង្គខ្លះអញ្ចឹងទៅក៏បានចេះអក្សរតិចតួចអញ្ចឹងទៅអង្គខ្លះក៏អត់ចេះសោះអញ្ចឹងយើងចម្រាញ់ កណា ឲ្យមានអឺពីរកម្រិត កណា ក៏មួយមតីអញ្ចឹងទៅមួយក៏បឋមអញ្ចឹងទៅ អូ អញ្ចឹងគឺដើម្បីឲ្យអឺអឺគុណភាពវិស័យពុទ្ធកៈហ្នឹងឲ្យមានគុណភាពឡើងហើយលោកអាចទទួលចំណេះដឹងបានល្អដល់យើងនឹងឯងអាត្មាអឺមានការលះបង់ កណា លះបង់ពេលវេលាច្រើនទាំងជាពិសេសគឺរកគ្រូដើម្បីជួយមកពង្រឹងលោកបង អញ្ចឹងបច្ចុប្បន្ននេះសម្រាប់ថវិកាគ្រូព្រះអង្គចំណាយប្រមាណដែរក្នុងមួយខែ ពាក់ព័ន្ធជាមួយនឹងការចំណាយទៅលើគ្រូបរិញ្ញានេះសប្តាហ៍ថ្ងៃហ្នឹងយើងមានអឺ4អាហ្នឹងសម្រាប់បឋមណាតែយើងមានមតីមួយទៀតអញ្ចឹងមតីហ្នឹងគឺតែមួយអង្គទេ កណា អញ្ចឹងសរុបទៅគឺគ្រូ5 5អង្គនាក់ គ្រូ5អង្គនាក់ បើគ្រូ5អង្គនាក់ប្រសក់ហ្នឹង2ប្រសង់3អង្គបើ កណា អញ្ចឹងដែលសំខាន់ទៅលើដែលប្រសក់ហ្នឹងគឺយើងជួលអឺឲ្យពេញថ្លៃតែម្ដងបានគាត់មក កណា អញ្ចឹងគាត់ថាពីរអ្នកហ្នឹងគឺថាចូល2លានកន្លះ 2លានកន្លះ បងហើយនៅប្រសង់2អង្គទៀតយើងត្រូវតែប្រគេននៃចផតដល់លោកទំនុកម្រងលោកមានការសិក្សារៀនសូត្រផ្សេងទៀតដែរ កណា អញ្ចឹងគឺបើយើងវាយមធ្យមទៅចូលក្បែរ3លានណា កណាអញ្ចឹងបច្ចុប្បន្ននេះសម្រាប់អឺសាលាបរិញ្ញាអីព្រះអង្គតើបរិញ្ញានៅកុដឬក៏នៅសាលាឆាន់ឬក៏នៅកណាដែរបង ពាក់ព័ន្ធជាមួយនឹងទីតាំងដើម្បីប្រសង់រៀននេះតាំងពីដើមឡើយគឺមកដល់បច្ចុប្បន្ននេះគឺអាត្មាខ្ចីសាលារដ្ឋបង កណាខាងខាងក្រោយក្នុងនេះ បើខាងក្រោយនេះគឺបានតែមកបន្ទប់ទៀត អូ ហើយក្រៅពីហ្នឹងទៅរៀននៅកន្លែងកត់បង កណា មានកន្លែងកត់តយ៉ាក់នៅខាងត្បូងនោះ កណា អញ្ចឹងមានន័យថារយៈពេលចំនួនជិត10ឆ្នាំនេះអត់មានសាលាទេអត់មានសាលាសម្រាប់វត្តសាលាពុទ្ធកៈហ្នឹង កណា សម្រាប់វត្តតែម្ដងគឺអត់មានទេ អញ្ចឹងសាលាខាងក្រោយនេះគឺសាលាបឋម បើសាលាបឋមខាងរដ្ឋបង អូ ចឹងខ្ចី អញ្ចឹងបានតែមកបន្ទប់ទេ មកបន្ទប់ កណាជាតម្រូវការជាក់ស្ដែងព្រះអង្គបានមានសន្និកាហើយគឺថវិកាគ្រូនេះជារឿងមួយចាំបាច់ បាទ បាទអញ្ចឹងទេបើសិនជាអស់លោករស្រីពុកម៉ែបងប្អូនពុទ្ធបរិស័ទទាំងអស់ដែលបានទស្សនាវីដេអូនេះហើយ អាចអញ្ជើញចូលរួមនៅក្នុងការរួមចំណែកនៅក្នុងការបណ្ដុះធនធានរបស់យើងដែលស្ថិតនៅក្នុងវត្តប៉ាក់ណាមជាប់ព្រំប្រទល់កម្ពុជាវៀតណាមព្រះអង្គអាចអឺជម្រាបទៅកាន់បងប្អូនយើងតាក់ទងមួយកងព្រះអង្គកងលេខធនាគារ បើសូមចម្រើនពរហើយក៏អរគុណចំពោះ កណាព្រះអង្គ ក្រុមការងារ V អាវ៉ាន់ បើដែលបងបងបានចុះមកដល់ក្នុងទីអារាមវត្តខេមរៈរាជការរាមហៅវត្តប៉ាណាមនៅក្នុងថ្ងៃនេះ កណា ដែលបានហើយជាពិសេសនោះបានប្រគេននៅកុំព្យូទ័រចំនួន4គ្រឿងសម្រាប់ទុកដាក់ក្នុងទីអារាមវត្តនេះប្រគេនដល់ព្រះសង្ឃដែលជាសាមណសិស្សលោកសិក្សារៀនសូត្រប្រចាំថ្ងៃបងហើយក៏សូមចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទទាំងអស់គ្នាដែលបានទស្សនាទៅតាមវីដេអូនេះ នៅឃើញទស្សនវិជ្ជាជាក់ស្ដែងដែលក្រុមការងារបងបង VR1 ចុះមកសម្ភាសអាត្មាពាក់ព័ន្ធជាមួយនឹងបច្ចុប្បន្នភាពនៅក្នុងទីអារាមវត្តប៉ាក់ណាមនេះដែលមានការខ្វះខាតដោយអ្វីដែលញាតិញោមបានស្ដាប់ពីខាងដើមដោយសារជាគំនិតរបស់អាត្មាមួយពង្រឹងវិស័យការអប់រំ កណា ដល់សាមណសិស្សពីព្រោះសាមណសិស្សភាគច្រើនដែលមកគង់នៅក្នុងទីនេះលោកសិតតែជាអ្នកលះបង់ហើយក៏សិតតែជាកូនក្រីក្រខ្លះអត់ម្ដាយអញ្ចឹងទៅអត់ទាំងម្ដាយអត់ទាំងឪពុកហើយអ្វីដែលយើងគួរចាប់អារម្មណ៍មួយទៀតប្រសងដែលគង់នៅក្នុងទីនេះសិតតែពីអ្នកបងប្អូនមកមកអញ្ចឹងទៅដឹកដៃគ្នាមកហ្មងសុំមកនៅហើយយើងសមោសម័យមើលមើលទីអារាមវត្តដែលនៅខាងព្រំដែនឆ្ងាយពីពុទ្ធបរិស័ទហើយហ៊ានលះបង់មក កណា នេះក៏ជាការយកចិត្តទុកដាក់ពីអាត្មាពីឋានៈដឹកនាំវត្តអាចារ្យគណៈកម្មការអីចឹងទៅក៏អញ្ចឹងគឺបច្ចុប្បន្ននេះអាត្មាក៏មានការចំណាយច្រើននេះគឺយើងនិយាយតែការចំណាយទៅលើវិស័យពុទ្ធកៈ កណា ចុះយើងនៅចំណាយផ្សេងផ្សេងចង្ហាន់ទឹកភ្លើងអីប្រសងពៀទៀតនោះគឺច្រើនមែនទែនក៏ប៉ុន្តែអាត្មាចង់លើកឡើងតែមួយផ្នែកបើ កណាកណា ខាងវិស័យអប់រំទេអញ្ចឹងដើម្បីឲ្យមាននិរន្តរភាពក្នុងការពង្រឹងផ្នែកវិស័យពុទ្ធកៈនេះទៅបានមានភាពយូរអង្វែងតើទី1យើងត្រូវតែចំណាយ កណា ចំណាយទៅលើគ្រូបរិញ្ញាជាចាំបាច់បង កណា ហើយគ្រូដឹងដឹងស្រាប់ហើយញាតិញោមពុទ្ធបរិស័ទប្រសក់គាត់ត្រូវការគ្រប់គ្រងផ្ទះមានប្រពន្ធកូននៃគាត់អីចឹងទៅ កណា ហើយគាត់ចិត្តនេះចេះចង់ជួយឯងប៉ុន្តែជួយជួយគេភ្លេចគិតខ្លួនឯងគឺពិបាកដែរបងអញ្ចឹងដល់ ជួយបានពេលខ្លី ហ្នឹងហើយមានការលះបង់តិចតួចចូលរួមប៉ុន្តែត្រូវការចិញ្ចឹមជីវិតរាល់ថ្ងៃ កណា អញ្ចឹងដូច្នេះអឺឱកាសពេលនេះអាត្មាក៏សូមឲ្យញាតិញោមទាំងអស់គ្នាចូលរួមជួយដល់ប្រសង់នៅខាងព្រំដែនកម្ពុជាវៀតណាមក៏ដែលសប្តាហ៍ថ្ងៃនេះគឺញាតិញោមឃើញហើយភាគច្រើនញាតិញោមស្គាល់វត្តប៉ាក់ណាមហើយ កណា អញ្ចឹងដើម្បីឲ្យមានប្រសង់មានអីគង់នៅយូរអង្វែងទៅមានការសិក្សារៀនសូត្រ កណាបង អញ្ចឹងអាចទំនាក់ទំនងតាមលេខទូរស័ព្ទរបស់អាត្មាហ្នឹងក៏ជាលេខកុងដែរបង កណាបង 088 24 25 130 កណា ក៏អាចក៏ឆាតចូលតាក់ទងជាមួយបងក្រុមការងារ VR1 នេះផ្ទាល់ក៏បានបង កណាបង ហ្នឹងហើយពួកគាត់សិតតែជាអ្នកជួយវត្តប៉ាក់ណាមកន្លងមកដែរ កណាបង ក៏ជួយបំផុសបំផុលជួយខ្វះខាតអីអាត្មាតែងតែប្រាប់គាត់បង កណាបងបងប្អូនអាចអញ្ជើញក៏ដូចជា call សួរនាំបន្ថែមលម្អិតបានហើយបងប្អូនក៏អាចចូលរួមតាមរយៈកងមូលនិធិ VR1 Team ផងដែរដោយបងប្អូនបានដឹងមកហើយថាមូលនិធិ VR1 Team របស់យើងយើងធ្វើ3ខែម្ដងហើយគោលដៅធំនេះគឺនៅតាមព្រំដែនបាទគឺយើងមានទស្សនវិស័យសំខាន់នេះគឺបេសកកម្មទាំង3គឺអប់រំសុខភាពបរិស្ថានអញ្ចឹងអ្វីដែលយើងមកកាន់ទឹកដីវត្តប៉ាណាមនេះក៏នៅក្នុងរូបភាពមួយនៃការអប់រំបាទជារឿងមួយសំខាន់មែនទែនអញ្ចឹងទេពុកម៉ែបងប្អូនអាចអញ្ជើញចូលរួមបានបាទមិញនេះតាមរយៈកុងរបស់ព្រះអង្គក៏ដូចជាតាមរយៈកុងមូលនិធិ VR1 ពួកយើងរីករាយនៅក្នុងការស្វាគមន៍ជានិច្ចជាចុងក្រោយព្រះអង្គមានពុទ្ធបរិស័ទមួយចំនួនគាត់ឆ្ងល់ថាម៉េចបានដាក់ឈ្មោះវត្តប៉ាណាមតើមានដំណើររឿងយ៉ាងម៉េចដែរព្រះអង្គ បើជាកិច្ចចុងក្រោយនេះអាត្មាក៏សូមចម្រើនពរពាក់ព័ន្ធជាមួយនឹងពាក្យថាប៉ាក់ណាមតាមពិតឈ្មោះវត្តនេះគឺមានពីរ កណា ឈ្មោះទី1គឺវត្តខេមរៈរាជការរាមហៅប៉ាក់ណាមនេះឯងបងខេមរៈរាជការរាមនេះគឺដោយការប្រទានដ៏ខ្ពង់ខ្ពស់ពីសម្ដេចព្រះអគ្គមហាសង្ឃរាជទេពវង្សអតីតសម្ដេចព្រះមហាសង្ឃរាជនៃរាជាណាចក្រកម្ពុជាបងលោកបានប្រទាននៅឆ្នាំ2003បង 2003 ដោយឡែកពាក់ព័ន្ធជាមួយនឹងវត្តប៉ាក់ណាមនេះអឺបសម្រាប់ពីដាក់សាអានិងកប៉ាក់ណាមបង កណា អញ្ចឹងគឺយោងទៅតាមឈ្មោះបងឈ្មោះរបស់ភូមិ អូ ភូមិភូមិប៉ាក់ណាមនៅក្នុងភាសា វចនានុក្រមរបស់សម្ដេចព្រះមហាសង្ឃរាជជួនណាតលោកបានបញ្ជាក់ថាចុងបំផុតនៃទន្លេ ចុងបំផុតនៃទន្លេ ក៏ស្ទឹងដែលនៅជាប់ជាមួយនឹងចុងបំផុតនៃទន្លេ កណា ឬក៏ថាចុងមាត់ពាមហ្នឹងណា កណា បង ចុងបាទ បាទអញ្ចឹងប៉ាក់ណាមនេះវាជាភាសាកម្ចីពីឡាវ កណា ពីឡាវ ហ្នឹងហើយ បាទ ហើយយើងស្ដាប់មិនបានថាជាភាសាយួនអីចឹងទៅ កណា អាហ្នឹងគឺមិនមែនទេបងអញ្ចឹងនេះគឺអត្ថន័យនៃប៉ាក់ណាមក ណា បាទចូលញាតិញោមទាំងអស់គ្នាចងចាំចាប់តាំងពីពេលនេះទៅបង កណា ជាកិច្ចចុងក្រោយនេះអាត្មាក៏សូមចម្រើនពរញាតិញោមទាំងអស់គ្នាឲ្យបានឲ្យយកចិត្តទុកដាក់ទៅលើតាមបណ្ដាលវត្តអារាមគឺពីរចំណុច កណា ចំណុចទី1ញាតិញោមជួយជ្រោមជ្រែងទៅលើវត្តដែលមានប្រសង់សិក្សារៀនសូត្រច្រើន កណា ចំណុចទី2វត្តដែលនៅព្រំដែន ណា អញ្ចឹងញាតិញោមគួរតែយកចិត្តទុកដាក់មែនទែនបងណាហ្នឹងហើយនេះវាជាសសរទ្រូងនៃក្លឹមរបស់អឺអឺប្រទេសជាតិយើងទាំងមូលមនុស្សបើកាលណាអត់មានចំណេះដឹងទេគឺវាវាអត់មានតម្លៃអីទេ កណា អញ្ចឹងសំខាន់គឺផ្ដោតទៅលើការជ្រុំជ្រែងពីប្រជាពុទ្ធបរិស័ទញោមញាតិទាំងអស់គ្នាហើយព្រះសង្ឃនឹងឯងដែលជាឃ្លាំងនៃចំណេះដឹងនោះ កណា អញ្ចឹងគឺព្រះសង្ឃមិនអាចទៅរកស៊ីជួញដូរអីបានក៏ប៉ុន្តែមានការឧបត្ថម្ភគ្រប់គ្រងពីពុទ្ធបរិស័ទទៅលោកមានកម្លាំងកំហែងក្នុងការសិក្សារៀនសូត្រ កណា ហើយយកចំណេះដឹងទាំងអស់ហ្នឹងមកយកមកអភិវឌ្ឍសង្គមជាតិនិងសាសនារបស់យើងវិញនេះគឺជាសាររបស់អាត្មាប៉ុណ្ណឹងចា៎ កណាអរគុណព្រះអង្គសម្រាប់នៅសង្ឃនៃការដ៏មានអត្ថន័យអញ្ចឹងបងប្អូនលោកស្រីបានជម្រាបជ្រាបមកហើយថាវត្តបាក់ណាមនេះគឺជាឈ្មោះដែលកម្ចីពីប្រទេសឡាវបាទអញ្ចឹងបងប្អូនមេត្តាជ្រាបស្វែងយល់មិនមែនជាពាក្យយួនឬក៏ថាវត្តយួនវត្តយួនទេបាទគឺវត្តខ្មែររបស់យើងបាទសូមកុំមានការយល់ច្រឡំបាទហើយសារសំខាន់ពីរចុងក្រោយរបស់ព្រះអង្គគឺសូមឲ្យពុទ្ធបរិស័ទទាំងអស់ក៏ដូចជាខ្មែររបស់យើងយកចិត្តទុកដាក់ទៅលើទឹកដីរបស់យើងជាពិសេសគឺព្រំប្រទល់បាទហើយនឹងវត្តអារាមជាពិសេសគឺវត្តដែលមានការបរៀននៅបាទពុទ្ធកៈនេះឯងគឺជាធនធានមួយដ៏សំខាន់ណាស់អញ្ចឹងជាមូលដ្ឋានគ្រឹះមួយនៅក្នុងការរក្សានិងការពារនៅទឹកដីរបស់យើងបាទអញ្ចឹងទេថ្ងៃនេះក្រុមមូលនិធិវិទ្យាវ័នរបស់យើងមាននៅសារប៉ុណ្ណេះក៏ដូចជាអរគុណព្រះអង្គសម្រាប់ចំណាយពេល សាធុ កណាព្រះអង្គអញ្ចឹងសូមអរគុណសូមគោរពលា